បាទសូមគុណអានកាយគោរពជំរាបសួរបាទលោកយុលតាបងប្អូនពុកម៉ែមីមីងទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទវិលមកជួបជាមួយនឹងខ្ញុំបាទម្ដងទៀតជាមួយនឹងវីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ថ្ងៃទី24ខែ10ឆ្នាំ2025ពុកម៉ែមីមីងបងប្អូនសម្រាប់ថ្ងៃនេះយើងក៏បានធ្វើការរៀបចំនៅវីដេអូតម្រុយលេខបាទល្អល្អសម្រាប់យកមកធ្វើការចែកជូនទៅកាន់បងប្អូនទស្សនាកំសាន្តជាពិសេសសម្រាប់បងប្អូនដែលនិយមលេខលេងឆ្នោតយួនក៏នឹងទទួលបាននៅតម្រុយលេខដើម្បីយកទៅធ្វើការផ្សងសំណាងទាំងអស់គ្នាចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយក៏ពុកម៉ែមីងកុំភ្លេចធ្វើការជួយចុច like ជួយ share ទាំងអស់គ្នាបាទដើម្បីបងប្អូនថ្មីថ្មីបានទទួលនៅវីដេអូទាំងអស់គ្នាហើយសម្រាប់បងប្អូននឹងទទួលបាននៅលាភសំណាងត្រូវឆ្នោតគ្រប់គ្រប់គ្នាតែម្ដងបាទបាទពុកម៉ែមីងបងប្អូនយើងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ឆ្នោតយួនថ្មីវេលាម៉ោង10:30នាទីពេលព្រឹកបាទសម្រាប់ឆ្នោតយួនថ្មីថ្ងៃនេះខ្ទង់ដែលបងប្អូនអាចធ្វើការអូសបានគឺបងប្អូនសូមធ្វើការលេងខ្ទង់6និងលេងខ្ទង់8បាទបាទសម្រាប់ខ្ទង់6នេះបាទលេខបុករបស់យើងគឺយើងបុក63 64លេខ A B C D ហើយចំណែកខ្ទង់8គឺយើងយក84និង85បាទ84និង85រីឯសម្រាប់ម៉ោង1កន្លះឆ្នោតយន្តថ្មីបងប្អូនដែលលេងជាមួយខ្ញុំបាទកន្លងមកគឺយើងដឹងស្រាប់ហើយថាម៉ោងនេះគឺជាម៉ោង VIP ម៉ោងពិសេសសម្រាប់បងប្អូនដែលមានបំណងចង់បានលេខពិសេសអាចធ្វើការ chat ចូល page គឺនឹងទទួលបាននៅលេខតូច2គ្រាប់បូក2ប៉ុស្តិ៍ហើយតាក់ទងជាមួយនឹងសេវាហ្នឹងគឺត្រឹមតែ8ម៉ឺនរៀលទេគឺសេវាហ្នឹងគឺឆ្នោតចិញ្ចាំហើយទៅយកសេវាតាមក្រោយមិនតម្រូវឲ្យបងប្អូនធ្វើការបង់លុយបង់កាក់មុនទេអញ្ចឹងបងប្អូនដែលថ្មីថ្មីដែលចង់លេងជាមួយខ្ញុំបាទសូមកុំភ្លេចធ្វើការ chat ចូល page ទាំងអស់គ្នាសម្រាប់បង4កន្លះឆ្នោតយន្តចាក៏ដូចគ្នាគឺលេខពិសេស2គ្រាប់បូក2ប៉ុស្តិ៍ដូចគ្នាសេវាត្រឹមតែ80000រៀលដូចគ្នាផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការលេងបានទាំងអស់គ្នាបាទរីឯតម្រុយសម្រាប់ម៉ោង6កន្លះឆ្នោតយន្តចាស់គឺខ្ទង់10និងខ្ទង់40នេះបងប្អូនអាចធ្វើការអូសបានអាចចំពោះខ្ទង់10យើងបុក16 17រីឯ40គឺយើងយក40គាត់41បាទ40គាត់41ដើម្បីធ្វើការផ្សងសំណាងអញ្ចឹងលោកយីលតាបងប្អូនដូចបានជម្រាបជូនខាងលើគឺសម្រាប់ម៉ោង1កន្លះនិងម៉ោង4កន្លះបងប្អូនដែលចង់បានលេខពិសេស VIP បុកប៉ុស្តិ៍សូមកុំភ្លេចធ្វើការ chat ជួបពេលទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។